រឿងកម្ដៅស្នាសុភិបរសាតានភាគទី11អ្នកដែលជាម្ដាយញញឹមដាក់សាររបស់កូនស្រីចង់ទេទៅសួរនាំឲ្យល្អល្អន់ជាងនេះតែក៏យល់ថាស៊ីត្រាកំពុងធ្វើការនិងប្រហែលរវល់ខ្លាំងព្រោះមិនអញ្ចឹងបែបមិនផ្ញើសារជំនួសការទេមកដូចរាល់ដងដូច្នេះហើយទើបមិនគិតប្រឹងប្រយ័ត្នអីងាកទៅប្រាប់ស្រីបម្រើដាដាកាត់ល្មមថ្ងៃនេះស៊ីត្រាមិនមកផ្ទះមិនបាច់ធ្វើម្ហូបច្រើនទេនាងប្រាប់បែបស្នាញញឹមស្រស់ស្រាយដល់អ្នកនៅក្នុងផ្ទះសត្វតាគ្រប់ស្រឡាញ់ដែលសាសិនឌីគឺជាមនុស្សស្លូតបូតសុភាពរៀបសារមានហាត់ផលມັນធ្លាប់ការឆ្នះដាក់អ្នកណាហើយក៏មានទឹកចិត្តជួយគ្រប់គ្នាມັນចាត់ទុកជាអ្នកបំរើតែចាត់ទុកដូចបងប្អូនចោះអ្នកនាងទៅណាជីងជីងស្រីបំរើសួរដល់ការចំណាយចិត្តព្រោះស៊ីត្រាមມັນធ្លាប់មិនមកផ្ទះក្រៅពីប្រជុំឬចោះតាមខានផ្ញើសារមកប្រាប់ថារវល់ណាស់ទើបមិនបានមកមើលទៅស្អែកប្រហែលជាត្រូវទៅនិយាយការងារនៅខេត្តបើអញ្ចឹងអ្នកស្រីចង់ពិសារអីចាំខ្ញុំទៅធ្វើជូនសុំសម្លមួយមកហើយពួកនាងចង់ញ៉ាំអីក៏ធ្វើទៅឬបើខ្ជិលទៅទិញក៏បានអីចាអ្នកស្រីបើឲ្យអ្នកបម្រើទៅទិញមកញ៉ាំបែបនេះហើយអ្នកបម្រើធ្វើអីចាំខ្ញុំធ្វើអូខេសិនដីប្រាប់មុននឹងអានសិភើបន្តគិតថាពេលនេះកូនស្រីកំពុងរវល់នឹងការងារថ្មីតែមិនដឹងទេថាពេលនេះនាងកំពុងតែដេកលក់នៅលើទឹកដីរបស់សាតានស៊ីត្រាក់ដេកលក់ដល់អំណាចត្រាំងងុយដេកដល់រីកដោដាក់តាមខ្លួនគ្រប់ពេលវេលាពេលខ្លះរាងកាយវានៅតែប្រឹងធ្វើការមិនងងុយទាំងដល់ដល់ពេលវេលាសម្រាប់ហើយទើបអ្នកកំឡោះចាំបាច់ទៅប្រើវាដើម្បីឲ្យបានសម្រាប់ខ្លះនឹងខ្លាចជាអាវុធដែលបង្ក្រាបឆ្មាព្រៃឆ្លាស់ឆ្នាំឲ្យអស់រត់បានយ៉ាងងាយរីកដោប្រាំងធ្វើការអរិយរលដើម្បីនាំនាងទៅដាលេងបាន2 3ថ្ងៃចង់ឲ្យខ្លួនឯងប្រកាសចិត្តថាត្រូវការនាងបែបណាហើយពេលនោះចាំសួរស៊ីត្រាម្ដងទៀតថាពេញចិត្តនឹងសំណាក់ដែរគេដាក់ឬអត់ពេលវេលាចេះតែដើរទៅមុខមេក៏កាន់តែងងឹតការងាររបស់រីកដោក៏ធ្វើរិចរត់បានច្រើនគេបានលឺសំឡេង intercom នៅលើតុកទើបចុចទទួលហើយសួរដល់ការមួម៉ៅព្រោះមិនចង់ឲ្យអ្នកណាមករំខាននៅពេលនេះមានកាអីមានភៀវមកជួបប្រាប់ថាឈ្មោះសូហ្វីឡាបានលឺហារីកាដូក៏គិតមួយសន្ទុះឃើញស៊ីត្រាកំរើកខ្លួនក៏ញញឹមចង់មាត់ចូលមកបានគេប្រាប់នឹងជាពេលទៅមួយដល់ស៊ីត្រាងើបអង្គុយទឹកមុខដែលទើបតែងើបពីដេកនោះគួរឲ្យស្រឡាញ់គួរឲ្យចង់ស៊ីសម្រាប់រីកាដូនៅជាឱកាសដែរនឹងបានដឹងថានាងមានអារម្មណ៍ចាំមកចំពោះគេរហ័សចូលទៅទប់ពេលឃើញនាងបំរុងដួលចង់តាណាគេសួរពេកឃើញថានាងក្រវិក្បាលមិនឈប់ប្រហែលជាកំពុងមិញមៀងបន្តទឹកនាងតបពេករីឈឺក្បាលចង់ផ្ទុះមានអារម្មណ៍ថាកន្លែងដែលឈរវាឃ្លីងឃ្លោងធ្វើឲ្យទប់ខ្លួនមិននឹងអញ្ចឹងចាំខ្ញុំគ្រាទៅនិយាយចាប់គេក៏លោកដៃអប់ចង្កេះហើយនាំនាងដើរទៅបន្តទឹកជាពេលតែមួយដែលស្រីស្អាតម្នាក់ដើរចូលមកល្មមរីកសំឡេងស្រស់ស្រាយរាក់ទាក់ធ្វើឲ្យម្ចាស់និកនេះនោះងាកទៅមើលនឹងបាញ់ខ្សែភ្នែកមិនពេញចិត្តដែរអ្នកដែលទៅតែចូលមកដល់ប្រឹងលេបទឹកមាត់ពេលឃើញខ្សែភ្នែកបែបនោះនាងប្រឹងញញឹមមើលស្រីមានអត្តតាំងខ្លួនស៊ីស៊ីនៅក្នុងរវាងដៃរីកាដូភាពឫសាដែលមិនដឹងថាមកពីណាក៏រត់តាមសរសៃឈាមភ្លាមសំទៅលោករីកាដូសូហ្វីឡាប្រឹងញញឹមទប់កំហឹងដែលចង់លោលឡានោះចង់ដឹងណាស់ថាស្រីម្នាក់ដូចជាអ្នកណាទើបមានអភ័យឯកសិទ្ធិបាននៅក្នុងរវាងដៃប្រោះសង្ហាដូចជារីកាដូបែបនោះខ្ញុំមិនបានតាំងចិត្តហៅនិកនេមរបស់លោកនាងនិយាយបន្តព្រោះដឹងថាអ្នកកំឡោះមិនចូលចិត្តឲ្យអ្នកណាមកស្និទ្ធស្នាលហួសហេតុទោះមានសម្បត្តិភាពជ្រៀតជ្រែករៀលរៀលចំពោះគ្នាតែគេតែងតែដាក់កំលៀតមិនឲ្យអ្នកណាចូលទៅដល់
ឬស្និទ្ធស្នាលជាមួយងាយងាយចំណុចនេះមិនត្រឹមតែនាងទេដែលដឹងប៉ុន្តែស្រីគ្រប់គ្នាដែរមកពាក់ព័ន្ធជាមួយគេសត្វតែដឹងព្រោះវាជាកិច្ចព្រមព្រៀងដែលគេបានដាក់បើសិនជាចង់សប្បាយជាមួយគ្នាមួយជប់មកទៅទៀតខ្ញុំមកវិញរិះកដោនិយាយដែរសម្លេងសោះក៏ក្រាស់បន្ទាប់ពីនោះក៏គ្រាស៊ីត្រាដែរចូលបន្ទប់ទឹកដល់ការប្រឹងប្រយ័ត្នសូហ្វីឡាក្តាប់ដែរណែនមិនយល់ថាគេឲ្យនាងចូលមកធ្វើអីនៅក្នុងពេលដែលនៅជាមួយស្រីផ្សេងទៅហើយតែពេលឃើញកាយវិការខុសល្វើរបស់ស្រីម្នាក់នោះក៏យល់ថានាងប្រហែលជាអស់កម្លាំងប្រណិប័តរិះកដោបន្តមិនបានទៅគេហៅស្រីផ្សេងមកជួយមើលថែគិតបានប៉ុណ្ណឹងរាងកាយក៏ក្តៅស្រីស្អាតដែលខាត់លុយអស់កកកដើម្បីទៅស៊ើបរកថាគេនៅឯណាសបាយចិត្តដល់ថ្នាក់ញោសាច់ទូត្រឹតលើដាក់ខាត់បងធៀបមិនបាននឹងការដែលបានពីរិះកដោបើសិនជាធ្វើគេពេញចិត្តហើយក្តៅរហូតដល់ភ្លេចអ្វីៗនៅជុំវិញខ្លួនព្រឹកក្បាច់ស្នេហារបស់ទេវបុត្រសង្ហានោះពោពេញទៅដោយភាពប្រេបផ្សាយពូកញ្ជ្រោលដែលមានច្រើនជាងអ្នកដែលធ្លាប់ជួបដូច្នេះហើយទើបរងចាំការត្រឡប់មកវិញរបស់អ្នកកំឡោះដែលចិត្តខ្វល់ខ្វាយប្រឹសចង់ជួបគេយូរយារមកហើយសេត្រាដែលស្វាងបន្ទាប់ពីលុបលាងមុខមាត់រួចរាល់ក៏ខឹងខ្លាំងពេលរិកដោនិយាយអួតថាមានស្រីកំពុងចាំនៅខាងក្រៅតាមមកដល់ខ្ញុំពីស្រីម្នាក់នោះទៅសេត្រាខ្ញុំចង់ឃើញនាងធ្វើញាក់ញាក់មិនចឹងនាងនៅបានឃើញខ្ញុំមេកសិកជាមួយស្រីផ្សេងអ្នកកំឡោះនិយាយញឹមញឹមមុននឹងដើរហួចចេញទៅក្រៅទុកឲ្យនាងឈរក្តាប់ដៃណែនចំហមាត់ធ្លុងនិងពាកឆ្លើយឆ្លើយនោះគិតឬថាខ្ញុំខ្វល់បើលោកស្លាញ់គ្នាជាមួយស្រីផ្សេងនៅចំពោះមុខស៊ីត្រាសឹងតែស្រាចេញមកខ្លាំងខ្លាំងក្តៅខ្លួនពេកបានលឺសំឡេងសន្ទនរបស់ស្រីម្នាក់កំពុងតែញាក់ញក់យកចិត្តយកថ្លើមរិខាដូរិខាដូដឹងច្បាស់ថាមនុស្សដូចស៊ីត្រាមិនព្រមចាញ់អីងាយៗហើយនាងព្រមនឹងសម្រុកដាក់គ្រប់យ៉ាងដើម្បីជួយជំនះនាងច្បាស់ជាមកទៀតតបជាមួយសូហ្វីឡាដើម្បីដណ្ដើមយកគេជាមិនខានគឺប្រាប់ហើយថាស្រីម្នាក់នោះកើតមកគឺដើម្បីជោគឈ្នះគេដែលជួយចិត្តពន្យុះអាននាងខឹងនៅកំឡុងអង្គលើសាឡុងមើលស្រីស្អាតសូហ្វីឡាដែលកំពុងពុតពេញខ្លួននៅចំពោះមុខព្រមទាំងដោះខោអាវចេញម្ដងមួយដោយស្នាមញញឹមសូហ្វីឡាយល់ថារីកាដូញញឹមដាក់ទៅតាំងចិត្តរីមុនស្នេហ៍តែតាមពិតអ្នកកំឡោះកំពុងញញឹមពេលឃើញស៊ីត្រាដើរធ្វើមុខក្រញើចេញពីបន្ទប់ទឹកទៅវិញទេពលឹកភ្នែករបស់នាងមួម៉ៅយ៉ាងខ្លាំងនោះប្រាប់ថាបន្តិចទៀតនាងច្បាស់ជាចូលមកចាប់បោចសក់មនុស្សដើម្បីកំចាយកំហឹងក្រាន់តាមមិនប្រកាសចិត្តថាជាសក់របស់គេឬជាសក់របស់ស្រីស៊ីស៊ីដាក់កំពុងកលែងចង្កេះនៅចំពោះមុខរីកសេត្រាដាមកដល់នឹងសម្លក់ដល់ការមួម៉ៅធ្វើឲ្យសូហ្វីឡាអត់ភ្ញាក់ផ្អើលមិនបាននាងរហ័តដោះក្អៅក្រៅចេញឲ្យនៅសល់ឈុតក្នុងដូចគ្នានឹងស្រីស្អាតនឹងចូលមកក្បែររីកាដូដែលមិនប្រឹងចាញ់ការដែលគេអនុញ្ញាតឲ្យចូលមករកបាននោះគឺមានន័យថាហ្គេមស្នេហ៍ចាប់ផ្ដើមហើយទោះលើកនេះមួយទល់នឹងពីរតានាងមិនប្រឹងចាញ់ដាច់ខាតហើយដឹងច្បាស់ថាដេញស្រីអាស៊ីមុខស្រស់នោះចាញ់មិនបានទេព្រឹកខ្សែភ្នែករីកាដូសំឡឹងមើលតាមមុខរបស់ស្រីម្នាក់នោះសេត្រាក្តិចដៃគេខ្លាំងខ្លាំងមិនយល់ថាគេធ្វើបែបនេះធ្វើអីតែបន្តមកក៏ដោះខ្សែក្រវ៉ាត់គេចេញយ៉ាងរហ័សរិះកដោភ្ញាក់ប្រើព្រមគិតថាវិញ្ញាណនៃការយកឈ្នះរបស់សេត្រាវាខ្លាំងខ្លាដល់ថ្នាក់នេះបង្ហើបគូតបន្តិចដើម្បីឲ្យនាងស្រាតខោបានស្រួលហើយក៏គិតថាដេញសូហ្វីឡាចេញដែរភ្នែកក៏សម្លឹងមើលសាច់សក់ខ្ចីរបស់នាងដោយអារម្មណ៍ឆ្លក់វង្វេងមុននឹងត្រូវសូហ្វីឡាចាប់មុខឲ្យងាកទៅមើលនឹកដល់ហើយរិះកដោស្រីស្អាតនិយាយដើម្បីទៀមទាចាំអារម្មណ៍ខ្លះរិកដោសម្លឹងមុខដកកាមិនពេញចិត្តហើយក៏ងាកមុខចាញ់ពីដៃស្អិតដូចតកែរបស់នាងមុននឹងងាកទៅមើលស៊ីត្រាម្ដងទៀតលើកនេះវាជាងពិភាក្សាទៅទៀតព្រោះថានាងស្រវាយក
ខោអាវរបស់សូហ្វីឡាទៅស្លៀកពាក់ហើយក៏សវាយកខោរបស់គេទៅជាមួយដែរបាយបាយអេប្រហែងសើយនាយចាប់ស៊ីត្រាក៏រត់ចេញទៅដោយយកខោរបស់គេទៅជាមួយដែរស៊ីត្រាគ្នាក៏ដោស្រែកគម្រាមពេលដែលនាងរត់បាត់ពីភ្នែកប្រងើបតែក៏ត្រូវសូហ្វីឡាសង្កត់ឲ្យអង្គុយវិញតាមទាំងនាងស្ទាបអង្អាកខោបក្សររបស់គេទៀតផងបំរងចាប់សម្រានប៉ុន្តែគេក៏វាសមួយទំហឹងព្រមទាំងសម្លឹកមុខនាងដែលការមិនពេញចិត្តចេញទៅមុននឹងខ្ញុំចាប់បោះនាងចេញទៅដល់ខ្លួនឯងគេនិយាយដល់ការមួម៉ៅហើយក៏ងើបឈរទាំងសភាពមិនរៀបរយសូហ្វីឡាសម្លឹងមើលតកៀរបស់រីកាដូដល់ការស្រេកឃ្លានស្ទុះទៅអស់ពីក្រោយមុននឹងត្រូវរុញឲ្យដួលអកូតនឹងសាឡុងឈឺនាងធ្ងន់ធ្ងរមិនយល់ថាហេតុអ្វីបានជាគេអាឡោះអាឡៃស្រីម្នាក់នោះខ្លាំងម្ល៉េះនៅក្នុងពេលដែលហៅនាងមកហើយនោះគឺមានន័យថាគេត្រូវការនាងមិនមែនឬចុះហេតុអ្វីរឿងទៅជាបែបនេះចេញទៅគេចង្អុលមកដេញមិនដឹងថាធ្វើយ៉ាងណាចំពោះល្វែងក្រមរបស់ខ្លួនឯងដូចគ្នាប្រសិទ្ធជាងល្អស្រាតយកវាទៅបាត់ហើយខ្ញុំគ្មានខោអាវសូហ្វីឡានិយាយចង់ឲ្យគេងាកមកមើលរាងកាយសិចស៊ីរបស់ខ្លួនឯងម្ដងទៀតក្រៃលើព្រមដូចចិត្តប៉ុន្តែរីកាដូមិនសប្បាយតានាងមើលធ្វើឲ្យនាងខឹងនិងអាម៉ាស់យ៉ាងខ្លាំងទៅប្រាប់អង្គរៈនៅមុខបន្ទប់ពួកគេនឹងរកឲ្យគេនិយាយហៅក៏ខឹងខ្លាំងស៊ីត្រាឆ្នាំឆ្នាំមិនផ្លាស់ប្ដូរសោះហើយក្រៅពីនាងធ្វើពុតជាចាញ់មកចូលរួមហ្គេមស្នាជាមួយដោយការដោះខោអាវរបស់គេហើយនៅយកខោអាវរបស់សូហ្វីឡាស្លៀកពាក់ហើយរត់ចេញទៅទៀតហើយដាក់ខឹងខ្លាំងជាងនោះគឺឃើញថាជាឈុតសេស៊ីខោចមុខខោចក្រៅដែលនាងស្លៀកពាក់នោះឯងគិតថាប្រហែលជាមានមនុស្សប្រុសច្រើនឃើញសម្រស់នោះក៏ដើរត្រាំជើងចេញទៅភ្លាមដែលមានសូហ្វីឡាស្រែករត់តាមពីក្រោយរីកាដូចុះខ្ញុំនៅកកបាត់នេះកូនចៅលោកមិនធ្វើឲ្យខ្ញុំទេឬនាងថាចង់ឲ្យគេមើលនាងម្ដងទៀតសឹមត្រឹមតែម្ដងក៏ល្អនាងចង់ស្រាប់ហើយមិនមែនឬឲ្យកូនចៅខ្ញុំជួយម្នាក់ទៅគេគម្រាមដល់ការមួម៉ៅមុននឹងរុញនាងមួយទំហឹងហើយក៏ដាក់ចេញទៅក្រៅដល់ទឹកមុខកញ្ញើបាត់ដល់កូនចៅភ្ញាក់ព្រឺតែម្ដងនឹងរឹកពាកគួរឲ្យខ្លាចរបស់ចវាយដែលសំខាន់ជាងនោះគឺរីកាដូមិនបានស្លៀកខោជើងវែងនៅណាក៏បានស្រាប់ខំឲ្យខ្ញុំបន្តិចខ្ញុំទៅតាមស្រីជើងល្អចាំមើលជួបពេលណានឹងធ្វើឲ្យធ្ងោតាពាក្យថាកុំធ្វើឲ្យខ្ញុំកុំធ្វើឲ្យខ្ញុំត្រាំលេងបានហើយត្រាំលេងបានហើយរីកាដូខឹងខ្លាំងណាស់ស្បាត់ថានឹងចាត់ការនាងឲ្យសំចិត្តតែម្ដងចំណែកស៊ីត្រាក៏ប្រឹងរត់នាងគ្មានស្បែកជើងពាក់ថែមទាំងកៅអៅរបស់សូហ្វីឡាក៏រត់រួតខ្លួននឹងខ្លែងដល់ថ្នាក់មន្ទីរហៅតាក់ស៊ីជីប្រប្រហែលជាត្រូវស៊ីនៅតាមផ្លូវមុនទៅដល់ផ្ទះជាមិនខានម្យ៉ាងទៀតនាងគ្មានលុយមួយកាក់ប្រឹកកបបត្រូវរឹបអូសទៅបាត់ហើយកាន់តែគិតកាន់តែខឹងរីកាដូដែលបង្ករឿងឲ្យខឹងមិនចេះចប់មិនចេះហើយមនុស្សថាក់ទីបមនុស្សថាក់ទីបនាងស្រែកកំហកហើយក៏នឹកឃើញថានៅក្នុងហបៅខោរបស់គេដែលយកមកជាមួយអាចនឹងមានកាក់ដែលអាចទេទៅប្រាប់អ្នកផ្ទះឲ្យមកយកបានតែរកយ៉ាងណាក៏រកមិនឃើញក្រៅពីភាពទៅតែស្អាតនាងដើរជើងទៅតែទៅចំណតឡានព្រោះមិនហ៊ាននៅម្ដុំនេះយូរខ្លាចថាមនុស្សរបស់រីកាដូមកឃើញហើយនឹងមានរឿងនឹងគិតថាអាចជួបអ្នកដែលស្គាល់នៅចំណតឡានហើយជូននាងទៅផ្ទះបានតែក៏មិនជួបអ្វីក្រៅពីឡានជាច្រើនគ្រឿងដែលប្រះចាក់មនុស្សម្នាឈ្គុតមែនសិត្រាបោកកៅអៅរបស់រីកាដូនិងសសស៊ីម៉ង់ដល់ការមួម៉ៅពេលអ្វីក៏មិនបានដូចចិត្តហើយទៅផ្ទះវិញយ៉ាងម៉េចនេះនាងធ្ងួយធ្ងោដល់ការអស់សង្ឃឹមមើលទៅខាងណាក៏ជួបតែភាពប្រះជ័យមិនចាំបាច់ទៅនោះអីសំឡេងដល់ឡនលឺនៅខាងក្រោយធ្វើឲ្យនាងត្រូវភ្ញាក់ព្រឺតតែម្ដងមិនបាច់ប្រាប់ក៏ដឹងថាជាអ្នកណាងាកខ្វាប់ទៅមើលនឹងស្ទុះថយក្រោយដល់កាភ័យខ្លាចកុំចាំមករីកាដូមិនតាត់បានអីផងគេក៏រកនាងឃើញទៅហើយវាគឺជារឿងដែលគួរឲ្យឈឺចិត្តខ្លាំងណាស់
ស្រីចឹងល្អស្មានថាស្រាត់ខោឲ្យខ្ញុំធ្វើអីគឺបែបនេះឯងព្រោះខ្ញុំមកដេញនាងមិនតាន់នៅក្នុងសភាពបុកសើរេកដោខំថ្មីនិយាយដល់ការខឹងសម្បានឹងបោះជំហានទៅរកធ្វើអស៊ីត្រាស្រាយចាច់ដល់ការភ័យខ្លាចនឹងកុំគួនកុំចាប់អើចេញទៅចេញឲ្យផុតឃើញថាមិនបានទេនាងត្រូវទៅជាមួយខ្ញុំពន្លឺភ្លើងនៅក្នុងការព្រះរបស់រេកដោសំឡឹងមើលរាងកាយនាងហើយក៏ក្តៅក្រហាយខឹងខ្លាំងដែលឃើញថាសម្ភារបំពាក់ដែលនាងស្លៀកនោះសឹងតែបាត់បាំងអីមិនចិត្តវាអាចហៅថាជាសំណល់ក្រណាត់ក៏ថាបានអត់ទេលោកមានស្រីផ្សេងហើយតើកុំមករវល់ជាមួយខ្ញុំស៊ីត្រាជុំដល់ការភ័យខ្លាចជួទឹកភ្នែកដល់កូនក្មេងដែលត្រូវធ្វើបាបនាងចាំលោកនៅក្នុងបន្ទប់ធ្វើការនោះអីណ៎ណាគ្មានអ្នកណាទាំងអស់ក្រៅពីនាងអត់ទេខ្ញុំមិនចង់ទៅលែងខ្ញុំនាងទេតបក្នុងរបស់គេតែមានរឿងដារិកកដោព្រមស្ដាប់អូយនាងធ្វើបាបខ្ញុំប្រមាណដងហើយស៊ីត្រាឈិនគេស្រែកផ្លាត់មាត់ពេលនាងលើកជង្គង់អុកដាំទ្រូងគេវាធ្វើឲ្យចុករមូលតែម្ដងលែងលែងខ្ញុំនាងរើបំរាស់នៅលើស្មាធំទូលាយហើយក៏ភ្ញាក់ព្រឹតតែម្ដងពេលដែលត្រូវគេទះកំប៉ះគូតមួយទំហឹងអានាងស្រែកយំទាំងឈឺទាំងខ្លាចហើយក៏ឈប់រើបំរាស់បើមិនចង់ឈឺជាងនេះគឺនៅឲ្យស្ងៀមទៅគេគម្រាមហើយក៏លីនាងឡើងទៅចាន់លើវិញដើម្បីជម្រះក្តីកូនចៅទប់ស្នាមញញឹមសឹងតែមិនចាប់ពេលឃើញថាចវាយសាតានដែលកំររោគអ្នកណាមកតតាំងជាមួយបានផ្លាស់ស្នៀតដល់សាស្រីមានល្អិតនេះជាច្រើនលើកច្រើនដងការពិតទៅចាត់ការនាងគឺជារឿងងាយតារីកដោប្រហែលជាចិត្តទន់ព្រោះនាងគួរឲ្យស្រឡាញ់នឹងមានចរិតឆ្នាស់ឆ្នាំមិនដូចអ្នកណាប្រហែលជាបានឃើញរូបភាពនេះយូរជាទៀតនឹងចាប់ផ្ដើមសាំភ្នែកខ្លះហើយខ្ញុំឈឺប្រថាក់ទៀតនាងយំអន្តិតអន្តោត្រូវវាកំប៉េះគូនម្ដងទៀតខ្លាំងខ្លាំងដៃក៏ខ្ញាំខោរបស់គេដែលកាន់មិនព្រមលែងសាកចេះខ្ញុំម្ដងទៀតមើលបើមិនខ្មាស់គេស្រែកទៅរើទៅក៏មកអស់កម្លាំងមុនដល់ក្រេះអស់សះនាងទៅជារងាតែជាពេលបានលើពាកគម្រាមតត្រីកាមដឹងភ្លាមថាចិត្តកម្មរបស់ខ្លួនឯងវានឹងចាប់យ៉ាងម៉េចនៅជប់នេះយំមិនឈប់ដើម្បីសុំឲ្យគេដោះលែងកុំអីខ្ញុំវល់ខ្ញុំវល់ឈប់និយាយទៅល្អជាងទុកកម្លាំងធ្ងន់នៅក្រោមរាងកាយខ្ញុំផងស៊ីត្រាបិទភ្នែកដោយភាពអស់សង្ឃឹមពេលរីកាដូនាំនាងចូលចិត្តដាជននៅវេលាបន្ទាប់កោដាររបស់គេគឺចន់លើបំផុតរបស់អគីឲ្យភ្លាមនោះពេលទៅដល់តនកម្មដល់ស្រីស្រាប់នឹងចាប់ផ្ដើមឡើងមើលថាក់ទៀតលោកធ្វើបាត់នេះដាក់ខ្ញុំមិនបានទេម៉េចក៏ធ្វើមិនបាននាងជារបស់ខ្ញុំខ្ញុំធ្វើបាត់នេះមិនបានចុះអ្នកណាធ្វើបានហ៎ក្រំតាគិតក៏ហួងហាយទៅហើយបើអ្នកណាហ៊ានមកប៉ះពាល់ស៊ីត្រាគេនឹងសម្លាប់ពួកវាខ្ញុំមិនបានស្លាយលោកខ្ញុំស្អប់លោកមិនត្រូវជាស្អីនឹងលោកលោកធ្វើបាត់នេះមិនបានស៊ីត្រាប្រហែលជាមិនតាន់អស់រិទ្ធប្រឹងស្រាយប្រឹងកំហុសយំអស់កម្លាំងពេលរិកកដោដាច់ចេញពីចតាជុនដល់កាយវិការធម្មតាធម្មតាដូចជាថាមិនបានលីនាងនៅលើស្មាចាំជប់នេះនាងនឹងបានធ្វើជាប្រពន្ធខ្ញុំម្ដងហើយមិនមែនទេត្រូវតែច្រានដងល្អជាងសំឡេងរបស់រិកកដោធ្វើឲ្យនាងរមូលពោះនឹងចាប់ផ្ដើមវិលមុខព្រោះត្រូវលីនៅលើស្មាគេយូរយាខ្លាចក៏ខ្លាចខឹងក៏ខឹងតែក៏មិនដឹងថាគួរធ្វើយ៉ាងណាបន្តខ្ញុំឈឺព្រោះដឹងថាប្រាថ្នាក្តៅជាមួយគេមិនបានដូច្នេះហើយទៅស៊ីត្រាបដូរមកជាសំអង្វរដល់សំលេងញឹកញាប់នាមអរិកដោទុនតាមដែរផ្សាជើងដែរយករឿងនេះមកធ្វើជាលេសព្រោះមុននេះរត់បែបមិនគិតពីជីវិតទៅដល់ចំណត់ដានដែលជាបេតុងមកដឹងខ្លួនថាឈឺគឺនៅពេលនេះឯងអរិកដោឈ្ងោកមកជើងរបស់នាងធ្លាក់ថ្លាមក្តឹកព្រោះថានាងមិនពាក់ស្បែកជើងហើយនៅមានស្នាមក្រហមឲ្យឃើញទៀតផងនាងនេះចាំមែន
នាយហើយក៏លីនាងដើរចូលទៅក្នុងបន្ទប់ធ្វើការជាពេលតែមួយដែរសូហ្វីឡាទៅតែបានសម្លៀកបំពាក់ថ្មីដើរដើរចេញមកដមមដែលមានអង្គរេអញ្ជើញឲ្យចេញយ៉ាងសុភាពស្រីស្អាតមើលរីកដោដឹកខ្សែភ្នែកគុំគួនខឹងមនុស្សស្រីដែលត្រូវគេអោបក្រសាប់ខ្លាំងណាស់ចង់ដឹងថាស្រីម្នាក់នោះជាអ្នកណាមកពីណាហើយអ្វីទៅបានជានៅចិត្តស្និទ្ធជាមួយបរិសុទ្ធក៏ក្រោះម្នាក់នោះកំឡុងពេលនោះក៏តាមមើលរីកដោតតែបាត់ពីភ្នែករីកដោបីស៊ីត្រាចូលបន្ទប់ទឹកចង់ចាប់បើកខោអាស៊ីស៊ីនោះចេញតែពេលឃើញខ្សែភ្នែកខ្លាំងរបស់នាងហើយក៏មិនហ៊ានធ្វើបានត្រឹមតែដោះវាម្ដងមួយម្ដងមួយប៉ុណ្ណោះស៊ីត្រាហត់នឿយហើយក៏ល្វើយដឹងច្បាស់ថារើបំរះជុំតោះទៅគឺតែប៉ុណ្្នឹងអ្នកដែលឈឺខ្លួនគឺខ្លួនឯងទៅមិនហ៊ានបញ្ចេញរិទ្ធនៅក្នុងឈុតស្អាតស្អាតម្ដងទៀតនឹងត្រូវចាប់ឲ្យអង្គុយលើផ្លូវធំទូលាយបេរីកាដូសម្រុកខ្លួនអង្គុយលើមាត់អាងទឹកទំហំមធ្យមមុននឹងលូកដៃទៅយកផ្កាឈូកមកកាន់ឃើញទេមិនស្ដាប់បង្កប់គេឈឺខ្លួនបែបនេះហើយគេស្ដីឲ្យទៀតដែរមិនមែនជារឿងការរបស់ខ្លួនឯងតែមិនដឹងថាហេតុអីរីកាដូទៅជាមួយម៉ែខ្លាំងគិតថារាងកាយរបស់ស៊ីត្រាគឺជារបស់ខ្លួនឯងនឹងមិនចង់ឲ្យនាងឈឺចាប់បែបនេះគេរុញជើងនាងឲ្យអង្គុយបញ្ឈរជង្គង់បន្តពេលនោះក៏ស្ទាបអង្អែប្រអប់ជើងរបស់នាងថ្នមថ្នមបោះវាធូលីដីនៅអឹមថ្មតូចតូចចេញកាយវិការទន់ភ្លន់ដែលមិនធ្លាប់បានឃើញប៉ុន្មានរបស់រីកាដូធ្វើឲ្យស៊ីត្រាបន្ទន់អាយុបាត់នាងដកដង្ហើមធំហើយក៏អានខ្លួនផ្អាចនឹងដើមទ្រូងធំទូលីដល់ការហត់នឿយអ្នកកំឡោះមិនថាអីថែមទាំងទាញនាងឲ្យអង្គុយឲ្យស្រួលជាងមុនលៀងជើងឲ្យតតស្អាតហើយក៏បៃដាក់ទៅក្នុងអាងព្រមទាំងបើកទឹកបន្ថែមស៊ីត្រាមើលមុខសាតានដែលមើលទៅថ្ងៃនេះគេផ្លាស់ប្ដូរខ្លាំងណាស់ដល់ការភ័យខ្លាចតែក៏មិនហ៊ានលូឡាគេមិនបានមើលទៅខូខើត្រូវការដឹកការមុនទើបចិត្តតិចផ្អែកនឹងដើមទ្រូងធំទូលាយដោយអារម្មណ៍ស្ងប់ហត់នឿយដែរនឹងត្រូវតស៊ូជាមួយគេហើយក៏បាត់ភ្នែកដល់ការភ័យខ្លាចពេលដែលឃើញខ្សែភ្នែកលក់លើនោះមើលមកបើលើក្រោយជួបពួកឈ្កួតកម្មគិតយ៉ាងម៉េចរិកាដូស្ដីឲ្យនៅតែខឹងមិនបាត់ដានាងរត់ចេញទៅទាំងបែបនោះកំពុងចិត្តចាប់បាត់ប្រិមជាទីស្លាញ់សឹមស្រែត្រមឹងសិនជួបគ្នាភាកបន្តនៅវេលាក្រោយទៀតបាយបាយ